ថ្ងៃមួយនៅព្រៃធំមួយមានកូនដំរីឈ្មោះឌុយឌូគឺជាដំរីតូចតែចិត្តក្លាហានវាចូលចិត្តលេងណាស់ថ្ងៃនេះវាសប្បាយចិត្តខ្លាំងព្រោះវាបានរង្វាន់ពិសេសរង្វាន់នោះគឺស្បែកជើងថ្ងៃមួយគូស្បែកជើងទាំងនោះពណ៌ក្រហមឆ្អៅដូចផ្លា strawberry ឌុយឌូពាក់វាហើយមើលទៅជើងរបស់ខ្លួនវារត់លោតតិចព្រោះវាគិតថាស្បែកជើងនេះធ្វើឲ្យវាខ្លាំងស្បែកជើងក្រហមធ្វើឲ្យវាលិតធ្លោក្នុងចំណោមមិត្តឌុយឌូសម្រាប់ចិត្តចិនដើរលេងក្នុងព្រៃធំវាដើរយឺតឮសំឡេងផ្ទប់នៃស្បែកជើងវានឹកគិតថាស្បែកជើងនេះមិនត្រឹមតែស្អាតទេថែមទាំងការពារជើងវាទៀតវាដើរកាត់គុម្ពោតឈើនិងផ្កាចម្រុះពណ៌ពេលដើរទៅមុខឌុយឌូជួបសត្វស្វាឈ្មោះជីកំពុងលោតលេងលើដើមឈើខ្ពស់ជីសួរថាឌុយឌូអញពាក់ស្អីក្រហមស្អាតម្ល៉េះឌុយឌូញញឹមហើយបង្ហាញស្បែកជើងប៊ូរបស់វាឌុយឌូចង់បង្ហាញសមត្ថភាពស្បែកជើងក្រហមវាមើលឃើញគល់ឈើធំមួយនៅពីមុខឌុយឌូរត់ហើយលោតយ៉ាងខ្លាំងក្លាវាលោតបានផុតយ៉ាងងាយស្រួលជាមួយស្បែកជើងថ្មីបន្ទាប់មកឌុយឌូឃើញកូនឈ្លោះឈ្មោះនីចូលចិត្តរត់លឿនណាស់ឌុយឌូសម្រេចចិត្តប្រកួតរត់ជាមួយនីស្បែកជើងក្រហមផ្ដល់កម្លាំងចំហល្អតួមិនលឿនដូចឈ្លោះតែវារត់បានយូរផ្លូវក៏នាំឌុយឌូទៅដល់មាត់អូរតូចមួយនៅទីនោះមានភក់ច្រើនលាយឡំនឹងទឹកភ្លៀងឌុយឌូស្ទាក់ស្ទើរមិនហ៊ានដើរតែវាគិតដល់ស្បែកជើងប៊ូរវាស្បែកជើងក្រហមមិនខ្លាចភក់ទេឌុយឌូជាន់ភក់នោះយ៉ាងក្លាហានសំឡេងផ្ទប់របស់ស្បែកជើងឮតិចភក់មិនអាចប្រឡាក់ជើងវាបានទេវាឆ្លងផុតភក់ដោយជោគជ័យឌុយឌូសប្បាយចិត្តនឹងជ័យជំនះតូចនេះឥឡូវនេះឌុយឌូដើរចូលទៅក្នុងវាលស្មៅខ្ពស់ស្មៅខ្ពស់ស្ទើរតែបាំងខ្លួនវាជិតអស់វាពិបាកដើរណាស់តែស្បែកជើងក្រហមជួយការពារជើងរបស់វាពីមែកឈើមុតស្រួយស្រាប់តែឌុយឌូឮសំឡេងយំតិចវាដើរតាមសំឡេងរហូតឃើញកូនអណ្ដើកឈ្មោះទ្រីភ័យខ្លាចព្រោះវាវង្វេងផ្លូវរកម៉ាក់វាមិនឃើញឌុយឌូឈប់ហើយសួរនាំកុំភ័យអីទ្រីខ្ញុំនឹងជួយរកផ្លូវទៅផ្ទះវិញស្បែកជើងក្រហមរបស់ខ្ញុំអាចដើរបានលឿនទ្រីងក់ក្បាលព្រមឌុយឌូប្រើប្រម៉ោយលើកទ្រីថ្នមឌុយឌូពាក់ស្បែកជើងក្រហមចាប់ដើមតាមរកដានជើងម៉ាក់អណ្ដើកវាដើរយឺតពិនិត្យមើលដីស្បែកជើងប៊ូផ្ដល់ផាសុកភាពឲ្យវាដើរបានយូរការជួយមិត្តធ្វើឲ្យវារីករាយជាងការលេងទៅទៀតឌុយឌូបន្តដើរតាមផ្លូវធំវាដើរលឿនតែប្រយ័ត្នខ្លាចទ្រីធ្លាក់ស្បែកជើងក្រហមជួយឲ្យវាមានជំហររឹងមាំនេះជាដំណើរផ្សងព្រេងដែលមានន័យបំផុតសម្រាប់ឌុយឌូមិនយូរប៉ុន្មានពួកវាទៅដល់អាងទឹកធំមួយម៉ាក់អណ្ដោតកំពុងរង់ចាំទ្រីនៅទីនោះម៉ាក់អណ្ដោតឃើញកូនក៏រំភើបចិត្តខ្លាំងណាស់ឌុយឌូដាក់ទ្រីចុះថ្នមនៅក្បែរម៉ាក់របស់វាម៉ាក់អណ្ដើកអរគុណឌុយឌូជាខ្លាំងគាត់ឲ្យផ្លែឈើទុំដ៏ផ្អែមមួយផ្លែជាកាដូឌុយឌូសប្បាយចិត្តណាស់វាបានរៀនថាភាពក្លាហាននិងការជួយគេគឺសំខាន់ជាងភាពស្អាតរបស់ស្បែកជើងព្រះអាទិត្យចាប់ដើមលិចទៅហើយមេឃប្រែពណ៌ក្រហមលឿងស្រស់ស្អាតឌុយឌូដើរត្រឡប់ទៅផ្ទះវិញវាមានអារម្មណ៍កក់ក្ដៅក្នុងចិត្តស្បែកជើងក្រហមរបស់វាភ្លឺចែងចាំងក្រោមពន្លឺថ្ងៃលិចពេលមកដល់ផ្ទះឌុយឌូដោះស្បែកជើងពណ៌ក្រហមចេញវាទុកស្បែកជើងឲ្យស្ងួតល្អសម្រាប់ថ្ងៃស្អែកឌុយឌូដឹងថាវាស្រឡាញ់ស្បែកជើងនេះខ្លាំងណាស់វាទន្ទឹងរង់ចាំដំណើរផ្សងព្រេងថ្មីជាមួយស្បែកជើងក្រហម